តោះបងប្អូនខ្មុំពីសបុកល្ងាចហើយចង់ប្រលប់ហើយថ្ងៃសៅរ៍ទៀតថាអត់ចង់យកទេថ្ងៃសៅរ៍ពួកអីរវល់ថ្ងៃអាទិត្យខ្លាចលោហើមុខខ្មាស់គេឥឡូវនេះដោយសារតែនៅជាប់ផ្ទះចដាផ្ទះហើយវាយូរហើយហើយម្ចាស់ផ្ទះគេប្រាប់ថាបើអត់យកនឹងខ្លាចតិចកូនតិចចៅទៅមកឡើងចុះតាមចដានឹងរហូតអញ្ចឹងក៏ដាច់ចិត្តយកអូនមើលនេះឥឡូវចាប់ផ្ដើមហើយរោលរបស់ទី1នេះនៅភ្លឺបាទថតមើលឃើញច្បាស់ប៉ុន្តែខានយកយូរចង់ខ្លាចមកវាខានយកយូរពេកបងប្អូនអើយមួយឆ្នាំហើយពីមុនដើរយកមកមកអីរោលតែបន្តិចបន្តិចបានហើយឥឡូវរោលឡើងងឹតផ្សែងពេញមេឃឯនៅតែចង់ខ្លាចទៀតគាត់ហើងើងើងមកដូចជាបាក់ហ្មងពួកអីធ្លាប់កាលពីកន្លះឆ្នាំមុនអត់បានយកវាទេគាត់ថាដើរកងអស់កងមែកឈើហ្នឹងមិនដឹងទៅមកពីណាលេងផុចផុច2 3មេហើយរត់ទៅដល់ណាណីនៅតែតាមតិចទៀតអញ្ចឹងហើយចង់ពីថ្ងៃហ្នឹងមកខ្លាចមកបងប្អូនឥឡូវនេះដាច់ចិត្តថាយកហ្នឹងយកទាំងភ័យយកទាំងខ្លាចទៅហើយនៅមើលវាហើរោមយើងងងងងងហ្នឹងចង់ភ័យចង់ញោមផ្លោកម្ដងម្ដងហើយប៉ុន្តែដោយសារវានៅនឹងមេឃពុកហើយរៀងទ្រុំត្រឹសដែរអញ្ចឹងហើយរៀងបាក់កាត់តិចឥឡូវកាត់បានហើយប៉ុន្តែអ្នកដែលខ្លាចខ្លាំងបំផុតនោះកាមេរ៉ាមែនបងប្អូនប្រើកូនក្មេងអាយុ9ឆ្នាំបាទឲ្យជួយថតឲ្យហើយចង់តែរត់កាន់កាមេរ៉ាអត់នៅស្ងៀមទេប្រុងតែរត់បាទខ្ញុំថាអត់អីទេឥឡូវនេះដោយសារតែយើងបានរោលផ្សែងហើយអញ្ចឹងមិនចាំភ័យខ្លាចទេល្មមល្មមបោះយកប៉ុន្តែខ្ញុំអត់ដែលចេះធ្វើជាអ្នកក្លាហានបោះយកដូចគេទេខ្លាចហើមដៃឥឡូវបានហើយដូចមិនឃើញមានក្បាលទឹកមិនឃើញមានសាច់ឯណាប្រហែលទេព្រោះនៅយូរហើយឥឡូវចូលមកដល់សបុកទី2ហ្នឹងនៅមិនឆ្ងាយពីគ្នាប្រហែលទេប៉ុន្តែនៅផ្ទះខុសគ្នាដូចនៅឡើងដើមឈើនោះអាសូរតែខ្មុំធំទៅបងប្អូនហើយងឹតក៏ល្ងឹតហើយខ្មុំនោះក៏ទូចទៀតប៉ុន្តែឃើញថាបើយកបានមួយហើយយកមួយទៀតទៅបានបាត់ទឹកផ្សំគ្នាហើយជាកាមេរ៉ាម្សានេះរៀងញ័រខ្លាំងមែនតើបាទឥឡូវបានរោលហើយយកមកដល់ដីតែម្ដងខ្ជិលយូរពេកឥឡូវមើលអាកាត់ហើយតែម្ដងរោលចុះរោលឡើងបាទកាត់នៅលើនឹងរោលម្សាហើយប៉ុន្តែដូចនៅតែហើបុកមុខម៉ាំងម៉ាំងម៉ាំងតែអត់អីប៉ុន្តែអញ្ចឹងតម្រាំតែកាត់ហើយតម្រាំតែចុះមកទៀតខ្លាចមានតែរោលម្សាទៀតហើយមីក៏កាន់តែងឹតទៀតបងប្អូនមើលខ្មុំលេងចង់ឃើញហើយបាទមើលតែសាច់ដឹងហើយមិនដឹងវាបានស្អីហូបទេនេះរាល់ដងយកខ្មុំនៅត្រឹមមួយអាទិត្យ10ថ្ងៃអីដឹងតែខ្ចីញញហើយសាច់មិនបានទឹកក៏បានសាច់ដែរឥឡូវនេះដល់ពេលវាចាស់អស់អញ្ចឹងទៅមានណាសាច់ក៏អត់បាទទឹកក៏អត់បានតិចតួចនោះយកទៅដល់ផ្ទះមានណាអស់លីង។